បាទសួស្តីបងប្អូនទាំងអស់គ្នាបាទជាពិសេសបងប្អូនសិស្សានុសិស្សជាទីរាប់អានបាទជួបគ្នាសាជាថ្មីទៀតហើយជាមួយខ្ញុំបាទស៊ីថាដដែលបាទអញ្ចឹងទេកុំឲ្យខាតពេលយូរបាទពួកយើងចូលទៅក្នុងវីដេអូមេរៀនតែម្ដងទៅបាទនេះបងប្អូនមើល unit 13ដដែលហើយ reading ទៀតបាទ reading ដដែលបាទអញ្ចឹង lesson 2កាលពីវីដេអូមុនយើង lesson 1នេះ lesson 2គឺនិយាយពីលោកតា Yamamoto បាទ grandfather Yamamoto អញ្ចឹងយើងឆែកមើលពាក្យពិបាកនៅក្នុងមេរៀនយើងសិនណា grandfather យើងចេះហើយណា age នេះអាយុណាបងប្អូនណាបាទ age ពាក្យណាទៀតបាទ strong បាទបងប្អូនស្គាល់ពាក្យ strong នេះបាទប្រែខ្លាំងបាទខ្លាំងកម្លាំងខ្លាំងអញ្ចឹងណាបាទ farmer បាទ farmer គឺកសិករបាទគឺពាក្យនេះគឺពាក្យ soldier បាទអានថា soldier បាទបងប្អូនមួយចំនួនគាត់អានថា soldier មិនមែនទេបងប្អូនពាក្យទាហានគឺអានថា soldier បាទ soldier មិនមែន soldier ទេបាទភាគច្រើនគឺខ្ញុំឮបងប្អូនយើងអានថា soldier មិនមែនទេបាទគឺ soldier បាទហើយពាក្យបន្តទៀតបងប្អូននេះគឺពាក្យ wrestler បាទអ្នកបោកចំបាប់ណាបាទ wrestler បាទបងប្អូននេះបាទគឺ wrestler បាទបន្តទៀត pride បាទពាក្យ pride នេះប្រែថាមោទនភាពបាទមោទនភាពណាបាទអា pride នេះវាជានាមដ៏ប្រៅគុណនាមបាទ village ភូមិបាទភូមិស្រុកយើងណាបាទបងប្អូនមើលពាក្យ glasses ប្រែថាវ៉ែនតាព្រោះវាជាពហុវចនៈព្រោះវ៉ែនតាវាមានសងខាងណាបាទ lift យើងចេះហើយ heavy បាទ heavy things heavy ប្រែធ្ងន់បាទពាក្យថា heavy នេះធ្ងន់គុណនាមណាបាទ almost white ចេះហើយបាទ strong face បាទ strong ខ្លាំងនេះដល់ strong face យើងមានថាមុខខ្លាំងទេយើងថាមុខមមបាទចាំដល់ពេលយើងប្រែទៅបាទ love is needs joy បាទ joy នេះភាពរីករាយការរីករាយណាបាទពាក្យអីទៀតបងប្អូនខ្ញុំថាមិនសូវជាពិបាកទេពាក្យហ្នឹងបងប្អូនចេះហើយ show បាទពាក្យ show នេះយើងប្រែថាបង្ហាញបាទ show យើងចេះហើយពាក្យហ្នឹងណាពាក្យស្អីទៀតបងប្អូន at least បាទ at least យ៉ាងហោចណាស់ណាបាទណាចេះបងប្អូនអស់ហើយណាបាទពាក្យ grandma មកពីពាក្យ grandmother ណាបាទលោកយាយបាទនេះពាក្យ grandma នេះមកពីពាក្យ grandmother លោកយាយបាទខាញនេះចិត្តល្អ lovely គួរឲ្យស្រឡាញ់បាទអស់ហើយពាក្យហ្នឹងបាទអស់ពាក្យពិបាកហើយបាទអញ្ចឹងទេពួកយើងអានតែម្ដងទៅបាទយើងអាន grandfather Yamamoto how old is grandfather I don't know he never talks about his age he is about 70 maybe 75 years ago he was a strong man he was a farmer a soldier and a wrestler he was the pride of his village now he's getting old he doesn't see without his glasses and he can't lift heavy things his hair is thin and almost all white but he has a strong face grandfather loves his store he needs the store it's his only joy he has friends but they are all old oh yes he has us the family and I guess he loves us but he doesn't show it he lives in the past all of his friends are living in the past at least the past can change they can't take it away from you
it's always there and you can close your eyes and see it grandma grandma was a kind lovely lady and grandfather's world is not the same without her បាទរៀងជប់មិត្តបន្តិចបាទអានបាទបងប្អូនអាចអានសារចុះសារឡើងដើម្បីឲ្យបានរត់មិត្តផងហើយយើងឆែកមើលពាក្យណាដែលបងប្អូនអត់ចេះពាក្យដែលខ្ញុំប្រាប់ហ្នឹងគឺខ្ញុំប្រាប់តែពាក្យដូចចោះអញ្ចឹងទៅជួនកាលបងប្អូនចេះហើយជួនកាលបងប្អូនមិនចេះហើយអាពាក្យដែលខ្ញុំបានចោះប្រាប់ហ្នឹងជួនកាលបងប្អូនអត់ចេះដែរបាទដូចពាក្យ75ខ្ញុំជឿជាតែចេះហើយបាទ75ឆ្នាំហ្នឹងបាទ75បាទអញ្ចឹងទេពួកយើងប្រែតែម្ដងទៅបាទកុំឲ្យខាត់ពេលយូរបាទអញ្ចឹងចំណងជើងអំណាចហ្នឹង reading ហ្នឹងគឺយើងនិយាយអំពី grandfather Yamamoto អញ្ចឹងយើងនិយាយអំពីលោកតា Yamamoto អញ្ចឹង how old is grandfather ថាលោកតាអាយុប្រមាណហើយ I don't know តែខ្ញុំអត់ដឹងទេ he never talks about his age ថាគាត់មិនដែលនិយាយប្រាប់ពីអាយុរបស់គាត់ទេ he's about 70 maybe 75គាត់ប្រហែលជាអាយុ70ឆ្នាំប្រហែលជាចង់និយាយថា70ទៅ75ឆ្នាំនេះបាទបងប្អូនណា he's about 70 maybe 75តាគាត់ប្រហែលជាមានអាយុ70ទៅ75ឆ្នាំ years ago he was a strong man ថាជាច្រើនឆ្នាំកន្លងទៅនេះគាត់គឺជាមនុស្សប្រុសដ៏ខ្លាំងម្នាក់បាទនេះជាអតីតកាល was អតីតកាលរបស់ to be នោះបាទអញ្ចឹងច្រើនឆ្នាំកន្លងទៅនេះគាត់គឺជាមនុស្សប្រុសដែលខ្លាំងម្នាក់ he was a farmer a soldier and a wrestler គាត់ធ្លាប់ធ្វើជាកសិករធ្វើជាទាហានធ្វើជាកីឡាករបោកចំបាប់ he was the pride of his village គាត់គឺជាគាត់គឺជាមោទនភាពរបស់ភូមិស្រុករបស់គាត់បាទមានន័យថាគាត់ពីមុនគាត់គឺជាអ្នកដែលមានមោទនភាពនៅក្នុងភូមិស្រុកគាត់ណាបាទ now he's getting old he doesn't see without his glasses and he can't lift heavy things his hair is thin and almost all white but he has a strong face បាទមកដាក់មកពេញអញ្ចឹងទៅបាទអញ្ចឹងយើងប្រែទៅ now he's getting old ថាឥឡូវនេះគាត់កាន់តែចាស់ហើយបាទ he's getting old គាត់កាន់តែចាស់ហើយ he doesn't see without his glasses គាត់មិនអាចមើលឃើញដោយគ្មានវ៉ែនតាបានទេមានន័យថាគាត់ងងឹតណាបាទគាត់ដល់ពាក់វ៉ែនតាបានឃើញបាទ he doesn't see without his glasses គាត់មិនអាចមើលឃើញដោយគ្មានវ៉ែនតាទេបាទមានន័យថាគាត់ងងឹតហើយណាបាទ and he can't lift heavy things ហើយគាត់ក៏មិនអាចលើករបស់ធ្ងន់បានទៀតដែរ his hair is thin and almost all white ថាសក់របស់គាត់ស្ដើងហើយស្ទើរតែសមានន័យថាស្កូវណាបាទសពឿសមានន័យថាស្កូវបាទសក់របស់គាត់គឺស្ដើងហើយស្ទើរតែស្កូវទាំងអស់ហើយមានន័យថាស្កូវចិត្តអស់ហើយបាទសក់របស់គាត់ស្ដើងទៅហើយសក់ស្កូវចិត្តអស់ចង់និយាយចឹងណាបាទបងប្អូនកុំឆ្ងល់កន្លែងកន្លែងនេះបងប្អូនសក់គឺសំដៅទៅលើសក់នៅលើក្បាលគឺក្បាលមួយនេះឯងមិនមានសក់មកតសៃទេណាតិចបងប្អូនឃើញចេះថា his hair is thin ថាសក់មកតសៃមិនមែនទេបងប្អូនណាបាទសក់នេះគឺជានាមដែលរាប់អត់បានតែយើងអាចនិយាយថាhair បានដែរណាបាទ there is a hair in my food អញ្ចឹងថាមានសក់មកតសៃនៅក្នុងអាហារខ្ញុំប៉ុន្តែ his hair កន្លែងនេះគឺគេចង់និយាយថាសក់ក្បាលតែម្ដងណាពេញមកក្បាលហ្នឹងណាបាទកុំឆ្ងល់កន្លែងនេះបាទ but he has a strong face បាទប៉ុន្តែគាត់មានមុខមមបាទមុខមមហើយបាទគាត់ចាស់ហើយប៉ុន្តែមុខគាត់នៅមមបាទអញ្ចឹងណាបាទ
grandfather loves his store he needs the store ថាលោកតានឹងគាត់ស្រឡាញ់ហាងរបស់គាត់ណាគាត់ត្រូវការហាងនឹងបាទ it's his only joy មានន័យថា it ទៅនេះបងប្អូនដឹងថាមកពីស្អីបាទគឺហាងណាបាទមានន័យថាហាងនឹងគឺជាការរីករាយតែមួយគាត់របស់គាត់ណាសេចក្តីរីករាយការរីករាយណាតែមួយគាត់របស់គាត់បាទ he has friends but they are all old ថាពួកគាត់ក៏មានមិត្តភ័ក្តិខ្លះដែរប៉ុន្តែពួកគាត់ក៏ចាស់អស់ហើយដែរណាបាទ oh yes he has us the family and I guess he loves us but he doesn't show it តើអូពិតមែនហើយបាទពិតមែនហើយអូពិតបាទហ្នឹងហើយផ្លេចប្រាប់ណាអូមែនហើយគាត់ក៏មានពួកយើងមានក្រុមគ្រួសារហើយខ្ញុំគិតថាកន្លែង guess នេះមានទាយទេណាបាទស្មើនឹងពាក្យថា think បាទគិតខ្ញុំគិតថាគាត់ក៏ស្រឡាញ់ពួកយើងណាស់ដែរប៉ុន្តែគាត់មិនបានបង្ហាញឲ្យដឹងមានន័យថាគាត់មិននិយាយមិនអីទេតែដឹងថាគាត់ស្រឡាញ់តែគាត់មិននិយាយឬក៏បង្ហាញឲ្យយើងដឹងណាបាទ he lives in the past គាត់រស់នៅក្នុងអតីតកាលមានន័យថាអតីតកាលរបស់គាត់យ៉ាងម៉េចមិនដឹងទេបាទគាត់មានប្រវត្តិជូរចត់ជាមួយយាយរបស់គាត់យ៉ាងម៉េចបាទនេះ grandma នេះមិនដឹងដែរតែអញ្ចឹងថាគាត់រស់នៅក្នុងអតីតកាលមានគាត់ជាមនុស្សដែលថាក្រៀមក្រំគាត់មិនចេះមើលទូទស្សន៍ដូចអាជីមគាត់តាណាអាទូទស្សន៍ក៏មិនមើលអាគុណក៏មើលអាឈប់ក៏មិនឈប់ដូចតែគាត់រស់នៅក្នុងអតីតកាល all his friends are living in the past ថាមិត្តភ័ក្តិរបស់គាត់ទាំងអស់ក៏រស់នៅក្នុងអតីតកាលនឹងដែរ at least the past can change យ៉ាងហោចណាស់អតីតកាលគឺមិនអាចផ្លាស់ប្ដូរបានទេបាទវាដិតជាប់ណាបាទអតីតកាលវាដិតជាប់ដល់គឺមិនអាចផ្លាស់ប្ដូរបាន they can take it away from you តែគេមិនអាចយកអតីតកាលហ្នឹងចេញពីជីវិតអ្នកបានទេណាបាទអញ្ចឹងមិនអាចអ្នកណាយកអារឿងអតីតកាលនឹងចេញពីយើងបានទេណាបាទ it's always there and you can close your eyes and see it តើវានៅតែនឹងឯងវានៅជាប់នឹងខ្លួនយើងហ្នឹងបាទយើងអាចបិទភ្នែករបស់យើងហើយនឹងឃើញរឿងអតីតកាលហ្នឹងណាបាទចង់និយាយថាបើយើងបិទភ្នែកសម័យទៅវានឹងឃើញអតីតកាលហ្នឹងនេះ it នេះគឺជំនួសអតីតកាលណាបាទ Grandma was a kind lovely lady and grandfather's world is not the same without her ចង់និយាយថាលោកយាយគឺជាស្ត្រីបាទ lady ប្រែថាស្ត្រីលោកយាយគឺជាស្ត្រីដែលចិត្តល្អហើយគួរឲ្យស្រឡាញ់ម្នាក់បាទ and grandfather's world is not the same without her ចង់និយាយថាពិភពលោករបស់លោកតាហ្នឹងមានន័យថាពិភពលោករបស់គាត់ហ្នឹងគឺស្អីមានន័យថាជីវិតរស់នៅរបស់គាត់សពថ្ងៃនេះណាបាទគឺមិនដូចពីមុនទេមិនដូចពីមុនដោយថាពីមុនមានលោកយាយអញ្ចឹងឥឡូវអត់ដូចពីមុនទេដោយចាប់ពីបាត់អត់មានលោកយាយមកជីវិតរបស់គាត់គឺមិនដូចមុនទេចឹងនិយាយចេះណាបាទឥឡូវខ្ញុំប្រែឲ្យសាថ្មីថាលោកយាយគឺជាមនុស្សស្រីឬក៏ជាស្ត្រីដែលចិត្តល្អហើយគួរឲ្យស្រឡាញ់ម្នាក់ហើយជីវិតរស់នៅរបស់លោកតាយើងនិយាយថា grandfather's world នេះថាជីវិតរស់នៅណាបាទមិនមែនពិភពលោកនោះស្អីទេបាទពិភពលោកបាទមានន័យថាការរស់នៅរបស់គាត់បច្ចុប្បន្ននេះណាបាទជីវិតរស់នៅរបស់គាត់រាល់ថ្ងៃនេះបាទ is not the same without her មានន័យ without លោកយាយណាបាទមានន័យថាជីវិតរស់នៅរបស់គាត់ហ្នឹងគឺមិនដូចកាលដែលលោកយាយនៅទេចឹងនិយាយចេះណាបាទមានន័យថាគាត់ជីវិតរស់នៅរបស់គាត់គឺមិនដូចមិនដូចកាលលោកយាយនៅចឹងនិយាយចេះណាបាទតាំងពីលោកយាយនឹងស្លាប់បាត់ទៅលោកតាគាត់មានការផ្លាស់ប្ដូររហូតដោយគាត់ក្រៀមក្រំគ្នាអីឃើញគាត់គេថាគាត់រស់នៅក្នុងអតីតកាលទេបាទបងប្អូនអាចយល់បានទេបាទក្នុងការប្រែហ្នឹងបាទមិនសូវមានការលឺខ្វះខាតឡើយណាបាទបងប្អូនសូមជួយ comment ផងបាទជួយកែលម្អបាទដើម្បីឲ្យបានល្អទាំងអស់គ្នាបាទទាំងខ្ញុំអ្នកផលិតវីដេអូនឹងក្តីទាំងបងប្អូនអ្នកសិក្សាក្តីបាទគឺសូមឲ្យបានល្អទាំងអស់គ្នាបងប្អូនយល់ថាយ៉ាងម៉េចបាទជាគំនិតហៅថា
កែលម្អណាបាទបងប្អូនអាចដាក់គំនិតមកថាគួរធ្វើអញ្ចេះបាទខ្ញុំអាចរីករាយនឹងទទួលការកែលម្អរបស់បងប្អូនបាទអរគុណបាទសម្រាប់ការទស្សនាវីដេអូតាំងពីដើមរហូតដល់ចប់បាទសម្រាប់ពេលនេះខ្ញុំបាទ Sitha សូមអរគុណសូមជម្រាបលាបាទ